ទស្រាំងកញ្ចុងជាទីមេត្រីនៅខោររយៈ២24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាល​បានរាយការណ៍ពីការរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ថ្មីថ្មីចំនួន3000ករណីបានថំទៀតក្រោយពីការរកឃើញករណីឆ្លងថ្មីថ្មីครั้งលើនេះអ្នកជំងឺចំនួន18នាក់ក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរនៅក្នុងរយៈពេលនៃថ្ងៃច័ន្ទសប្តាហ៍នេះនេះបតាមការចេញផ្សាយដោយសារព័ត៌មានថៃបឹងកកពោនាថ្ងៃទី3ខែមករាឆ្នាំ2022 ក្រសួងសុខាភិបាលថៃនៅថ្ងៃចន្ទទី3ខែមករាឆ្នាំ2022បានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន25927ករណីបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបើយោងតាមការចេញផ្សាយដោយសារប៉ាដេមីនថៃ Bangkok Post ការកើនពីការរកឃើញករណីឆ្លងថ្មីៗទាំងលើអ្នកជំងឺចំនួន18អ្នកបន្ថែមទៀតក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយដូចនេះខណៈអ្នកជំងឺចំនួន259 បីអ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចាត់ចែងពីមន្ទីរពេទ្យក្រៅជាសាសស្ប័យក៏បញ្ជាក់ថារហូតមកទល់ពេលនេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន2លាន232,485ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន21,738អ្នកនិងអ្នកជាសាសស្ប័យឡើងវិញចំនួន2លាន175,633អ្នកគិតត្រឹមពេលនេះថៃបានចាត់វត្តសង្កាជំងឺ Covid-19 បុងសម្រាប់ចំនួន105.01លៀនដុល្លារក្នុងនោះប្រជាជន46.29លៀនអ្នកបានទទួលការចាក់គ្រប់ដោះ